តែខ្ញុំមានទ្វារបង្អួចកញ្ចក់ច្រើនអញ្ចឹងឲ្យទៅដល់ខែក្តៅម្ដងម្ដងគឺក្តៅងំហ្មងហើយខ្ញុំជាអ្នកធ្វើការនៅ office ចំណាយពេលពេញមួយថ្ងៃនៅក្នុងម៉ាស៊ីនត្រជាក់អញ្ចឹងពេលដែលខ្ញុំមកដល់ផ្ទះវិញមានអារម្មណ៍ថាដូចដើរចូលក្នុងបន្ទប់ steam អញ្ចឹង ជាទូទៅបន្ទប់ក្តៅគឺយើងបើកទ្វារបង្អួចកង្ហារដើម្បីឲ្យខ្យល់ក្តៅចេញទៅខាងក្រៅប៉ុន្តែបើអាកាសធាតុនៅខាងក្រៅក្តៅក៏មិនធ្វើឲ្យបន្ទប់យើងប្រសើរឡើងដែរអ្នកធ្វើការនៅ office ដឹងស្រាប់ពេលពេលចេញពីធ្វើការមកហត់អស់កម្លាំងស្ទះផ្លូវហើយពេលមកដល់ផ្ទះចង់សម្រាកមួយភ្លែតប៉ុន្តែពេលមកដល់ផ្ទះបន្ទប់ក្តៅអត់បានសម្រាកអីហើយធ្វើឲ្យយើងហត់អស់កម្លាំងលើសដើម ម៉ាស៊ីនត្រជាក់របស់ខ្ញុំម៉ាក LG ដែលមានមុខងារ Jet Mode គឺជាមុខងារដែលបញ្ចេញខ្យល់ត្រជាក់លឿនហើយខ្លាំងខ្ញុំគឺជាមនុស្សឆាប់បែកញើសពេលដែលខ្ញុំមកដល់បន្ទប់ភ្លាមខ្ញុំគ្រាន់តែចុចមុខងារនេះហើយបន្តមកទៀតទៅមុជទឹកផ្លាស់សម្លៀកបំពាក់ចេញមកវិញគឺត្រជាក់ស្រួលខ្លួនតែម្ដងមិនបាច់ចាំយូរម៉ាស៊ីនត្រជាក់ LG ត្រជាក់លឿនទាន់ចិត្តពិតជាល្អប្រើមែន។